โอเคเอากุญแจสิบชั่งนะมากระบุญสุดสดายสุดสดายบ่าสุดสดายออกคะแนนบ่าสุดสดายจึงกรอกหนอหามภเนหลอยเด้อสุขวิบอลโอเคนี่ลือขยมให้แม่นเด้มาลือให้มันมีไอ้แหวนฉงายเด้โกนเนี่ยเพื่อใช้ทำกายวอชิหนังไงโอ้ติดแต่ว่าเนี่ยเพื่อใช้เนี่ยเพื่อทำกายนั่งกบะกรุบตะกะจองเมียนจองบ้านเพื่อใช้ทำกายดอกมนุษย์รู้หน้าหามนุษย์รู้หน้าหาเพื่อใช้ทำกายขมิ้นหน้าจีสดายดิไม่ได้นะประมาทการเปลี่ยนเลยบ่รู้นั่นสลาปากกาตอกเก่าไอ้กิจีสดายรอละไงได้จุ่มรีบสู้อมจุ่มรีบสู้โอ้คัมโบเดนแมนตอนเธอการยังไงเอาย่อสกีเลยสกีคืนตาเหมาะเฮินเจนมอนั่นคือพับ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 หนองปูนั่นดังตาเหมาะเฮินเธอดำน้าช่างไงนะที่ทั้งไงติดนี่นี่จังดังง่ามือเดาเนี่ยการปิดไปจังแม่นายจำนายปิ้งมาทั้งไงหมองประกอบโดยจุกจีสู้สดายสู้สดายบ้างสกีชลายมวยมือสกีลือลือโซจะบ้าให้หน่อยลือโซจะบ้าให้สู้สดายปูเพียร์ชรีกองปงทัวกาหรืออมอ๋อปงทัวกาโอเคโอ้ทัวกามือพร้อมปัญหาได้โอเคมันสำคัญในเต้ก็เรื่องนี้เนาะเต้ได้ยิงตะจูขณีทั้งไงนี่ก่อนละลางมอปากกาจุ่มรีบจูนเด้มือขนมท็อปเลือท็อปไปทางเลือดก็เคยนะบ่าโอเคจะสกิลมันตอนสมัยนี้มวยสกิลหรือให้หรืออมบ้างโอเคชุนองคงชุนอูคงน้ำพาดองคงองกลงนะคือได้อมบ้างโอเคมันเนี่ยช่วยบางปองกองขโมยคนมาในเฟซบุ๊กมายอมมาเอิร์นทั้งไงเนี่ยខ្ញុំមានពេលវេលាអាចមកជួបបងប្អូនកូនក្មួយចៅប្រុសស្រីនៅម៉ោង5ទៅម៉ោង7ល្ងាចណាក្នុងចន្លោះហ្នឹងមិនដឹងថាម៉ោងណាមួយកំណត់ទេស៊ីសងនឹងកិច្ចការនឹងហើយស្មាមានចឹងទៅណាអូខេអ្វីដែលសំខាន់នោះបើទាំងអស់គ្នាតាមដានខ្ញុំរហូតមកដែលខ្ញុំដើរទៅត្រកហើយរកឃើញនឹងយកមកជម្រាបជូនបងប្អូនកូនគួរឲ្យបានជ្រាបថ្ងៃនេះនៅចំណុចខ្លះខ្លះដែលខ្ញុំអាចប្រាប់បានដែលអ្វីដែលមិនអាចប្រាប់បានអានឹងសុំទោសផងដែរហើយចង់និយាយថាមកដល់ថ្ងៃនេះខ្ញុំបានជម្រាបបងប្អូនកូនក្មួយចៅប្រុសស្រីរួចរាល់អស់ហើយដែល
យើងទាំងអស់គ្នាទីពិសេសបងប្អូនកូនក្មួយចៅប្រុសស្រីជំនាន់ក្រោយនេះធ្វើបិទតែមានការរៀនសូត្របានជ្រៅជ្រះមែនក៏ប៉ុន្តែការពិតស្ថិតនៅក្នុងភាពសពិចសពិលការពិតអ្វីដែលកើតមានឡើងក្នុងសង្គមរបស់យើងនោះណានៅមានការសពិចសពិលខ្ញុំចង់និយាយថាអ្វីដែលបងប្អូនកូនក្មួយមានការយល់ដឹងមិនច្បាស់លាស់ត្រពិចសពិលហ្នឹងគឺអ្វីទៅដែលជាព្រឹត្តិការណ៍ក្នុងប្រវត្តិសាស្ត្រដែលបានកើតឡើងថ្ងៃ18ខែមីនាឆ្នាំ1970អាហ្នឹងខ្ញុំបានជម្រាបហើយ ហើយបន្តមកទៀតនេះព្រឹត្តិការដែលកើតមានឡើងថ្ងៃ17មេសាឆ្នាំ1975តមកទៀតព្រឹត្តិការដែលកើតមានឡើងឆ្នាំ1979 7មករា1979នោះណានេះហើយលើកទី4នេះព្រឹត្តិការដែលកើតមានឡើងនៅថ្ងៃ23ខែតុលាឆ្នាំ1991នៅក្នុងនឹងយើងបានវែកញែកអស់មកហើយអ្វីទៅដែលជាកត្តាជាព្រឹត្តិការណ៍ដែលឲ្យយើងកត់ចំណាំក្នុងប្រវត្តិសាស្ត្រនៃសង្គមខ្មែរយើងដែលវាកើតមានឡើងនៅពេលដែលយើងរកឃើញអានឹងហើយក្នុងនឹងក៏ខ្ញុំបានវែកញែកពីមូលហេតុវាហើយព្រឹត្តិការណ៍ដែលវាកើតមានឡើងបណ្ដាលមកពីអីអីនឹងយើងរកឃើញហើយត្រង់ហ្នឹងឯងដែលខ្ញុំលើកឡើងថាអ្វីដែលជាបញ្ហាមកដល់យើងថ្ងៃនេះមិនខុសពីអ្នកជំងឺទេយើងមានជំងឺហោហែហើយយើងរอឆ្នាំព្យាបាលហ្នឹងបើវាអត់ត្រូវបើយើងនិយាយថាយើងទៅយកឆ្នាំព្យាបាលហើយយើងរอការព្យាបាលអ្នកជំងឺកម្ពុជាហ្នឹងយើងជាដាក់ជំងឺទៅលើអរុកអរិយអ្នកតានេះបានប្រព្រំអញ្ចឹងទៅឧទាហរណ៍ព្រះជាម្ចាស់អីចឹងមកណាបាទដល់អញ្ចឹងវាអត់ជាពេលខ្លះហ្នឹងក៏យើងរត់ទៅរពេទ្យរអីចឹងដែរណាទៅតាមចំនួនមុនចំនួនក្រោយចំនួនចាស់និងចំនួនអរិញ្ញវិទ្យាសាស្ត្ររុងរឿងនេះជឿនលឿននេះយើងរត់ទៅរពេទ្យដែរប៉ុន្តែវាយើងវានៅមានអ្វីណែកំអែលកុំអែលអាជំនឿអបិយជំនឿនឹងលុបលុតលុបមើលលុបនៅលើអ្វីណែខួរក្បាលយើងនឹងតាន់ពេកមានន័យថាយើងទៅពេទ្យហើយអ្នកជំងឺនឹងក៏គេរកមើលឃើញថាវាជំងឺអីមេរោគអីហើយគេឲ្យអសតមកអសតនោះគឺថ្នាំសង្កូវណាណាហើយគេដាក់ប័ណ្ណបញ្ជាគ្រូពេទ្យនឹងគេដាក់ប័ណ្ណបញ្ជាមកហើយអ្នកឯងទៅយកថ្នាំនេះទៅទៅលេបអញ្ចឹងអញ្ចឹងហោហែមកយើងមិនបានយកមកអនុវត្តតាមប័ណ្ណបញ្ជារបស់គ្រូពេទ្យអញ្ចឹងណាថ្នាំនេះគេឲ្យមកគេឲ្យយើងលេបជាមួយអាហារអញ្ចឹងទៅយើងគិតថាហាមិនដឹងរកអាហារអីទេលេបទៅជាមួយទឹកជាមួយអីគឺគឺទៅអាមេរោគយើងនោះវាជាបានសះស្បើយបន្តិចទៅប៉ុន្តែវាមានជំងឺមួយទៀតជំងឺមួយទៀតវាចាប់ផ្ដើមឡើងពីយើងលេបអាហារទៅនោះអត់អនុវត្តតាមប័ណ្ណបញ្ជានៃគ្រូពេទ្យបានន័យថាវាអាចនឹងរលាកក្រពះវាអាចនឹងខូចពោះវៀនអីចឹងទៅឃើញទេអាត្រង់ហ្នឹងយើងយល់វាមិនដល់ហើយបើសិនតែយើងអនុវត្តតាមតែប័ណ្ណបញ្ជាគ្រូពេទ្យដែលគេបានរៀនសូត្រសិក្សាមកហើយអាហ្នឹងគឺថាយើងជាសះស្បើយហើយយ៉ាងណាមិនដូចឡានអញ្ចឹងជាពិសេសនៅកម្ពុជានៅស្រុកខ្មែរយើងនោះគឺថាបើនិយាយពីមនុស្សចេះបើកឡានចេះបើកគ្រប់គ្នាណាចេះបើកគ្រប់គ្នាគ្មានណាមួយល្ងងមិនចេះបើកឡានទេក៏ប៉ុន្តែអ្នកផលិតឡានមកហ្នឹងទាំងរដ្ឋាភិបាលផងហ្នឹងគេតម្រូវឲ្យយើងនោះមុនបើកឡានទៅធ្វើអីខ្លះណាយើងត្រូវទៅប្រឡងឲ្យគេបានឃើញពីច្បាប់បើកបរនៅពេលដែលយើងប្រឡងជាមួយអាជ្ញាធរឬក្រសួងមានសមត្ថភាពផ្នែកចរាចរណ៍គមនាគមន៍ឯហ្នឹង
គេមើលឃើញថាយើងត្រឹមត្រូវហើយគេឲ្យបានមួយសម្គាល់ថាយើងចេះបើកបរយើងដឹងយើងស្គាល់ច្បាប់ហើយប៉ុន្តែខ្មែរយើងអត់យល់ចឹងទេណាមានការធ្វេសប្រហែសប្រងើយកន្តើយហាក់ដូចជារឿងនឹងសាំផលធម្មតាដែរណាមានលុយរកស៊ីបានឬលក់ដីឡើងថ្លៃបានទៅទិញឡានមួយយកបើកអូម៉ាចេះបើកដែរជើង4មិនមានកន្លប់ទៅណាវាប៉ិនមិនគិតថាយើងច្បាស់លាស់នៅបើច្បាប់គេតម្រូវមករបៀបម៉េចរបៀបម៉េចយើងអត់អនុវត្តតាមច្បាប់គេយើងទៅប្រឡងយកសញ្ញាបត្រឲ្យត្រឹមត្រូវសិនគេអាចនឹងពង្រៀនយើងប្រាប់យើងបើករបៀបម៉េចរបៀបម៉េចច្បាប់ចរាចរណ៍ត្រូវបត់ត្រូវបែនត្រូវទៅមុខលបឿននេះអីណាហ្នឹងគឺគេប្រាប់យើងអស់ហើយយើងអត់ដឹងយើងសំអាងថាឡានកង់4ទៅមិនមែនក្លាប់ភីងទៅងាប់ទេនេះបើទោះបីក្លាប់ក៏មិនអីទេយើងនៅក្នុងឡានអញ្ចឹងបិទបាំងស្រដែកកម្រាស់ណាកម្រាស់ណីអញ្ចឹងទៅទៅទៅប៉ុន្តែបើទៅហ្នឹងវាអាចនឹងគ្រោះថ្នាក់យើងនៅក្នុងឡានវាមិនអីទេព្រោះងាប់អាគ្នានៅក្រៅឡានណោះឃើញទេអញ្ចឹងបានបញ្ហាស្លាប់នឹងចរាចរណ៍ហ្នឹងគឺអញ្ចឹងឯងណាស្លាប់នឹងចរាចរណ៍ជួងកាលអ្នកខ្លះហ្នឹងគោរពដឹងមានសញ្ញាបត្របើកបោត្រឹមត្រូវប៉ុន្តែមិនអនុវត្តតាមច្បាប់របស់គេច្បាប់បើកបោគេនិយាយថាបើសិនអ្នកស្រវឹងសូមកុំបើកបោយើងអត់ទេស្រវឹងទៅឯតាំងស្រវឹងទៅបុកម្ដង4 10 20ម៉ូតូ4 5ម៉ូតូ2 3ឡានអីចឹងយកចេះតែទៅអូរលហែងមិនថាវាដូចគ្នាអញ្ចឹងដែរបើសិនតែយើងទាំងអស់នេះគោរពអដែងច្បាប់គោរពទម្លាប់គោរពអដែងបទបញ្ជាពូយើងរត់ទៅរកគេឃើញណាយើងរត់ទៅរកគេឧទាហរណ៍ថាយើងជំងឺយើងរត់ទៅរកគ្រូពេទ្យហើយបើយើងមិនគោរពប្រណិប័តនៅបទបញ្ជារបស់គ្រូពេទ្យទៅធ្វើអីយើងចង់បើកឡានសួរថាឡានយើងធ្វើឬគេធ្វើងគេធ្វើអ្នកធ្វើឡានគេបានប្រាប់យើងអានេះឧទាហរណ៍ណាមុននឹងយើងបើកឡានយើងត្រូវរៀនច្បាប់វាដូចខ្ញុំនិយាយហោហែមកអញ្ចឹងវាអត់មានគ្រោះថ្នាក់វាអត់មានបញ្ហាកើតឡើងទេអញ្ចឹងបញ្ហាក្នុងសង្គមយើងនឹងអញ្ចឹងឯងដោយសារទម្លាប់អដែងខ្មែរយើងនឹងធ្វើប្រហែលក្នុងហ្នឹងមិនយកចិត្តទុកដាក់ចេះតែល្មមអីទេមិនអីទេមិនអីទេណាវាត្រង់ហ្នឹងឯងយើងខុសពីសត្វដេវិចយើងខ្មែរយើងណាអន់យើងសត្វដេវិចទៀតណាសត្វដេវិចមានជើងមានស្លាបហើរបានគ្រាន់បើជើងយើងយើងហើរបានទេមិនអញ្ចឹងហ៎ប៉ុន្តែសត្វដេវិចណាពេលដែលវាដេកវាយកជើងវាឡើងលើដេកខ្នងដល់ដីហ្នឹងវាដាក់ជើងវាត្រឡើងលើណាលើកឡើងលើហើយដល់បើដេកអញ្ចឹងវាមិនទុកចិត្តខ្លាចមេឃនឹងធ្លាក់មកសកត់វាងាប់គេនិយាយលេងសើចណាគេនិយាយថាសូមឯតាដេកវិញហ្នឹងក៏វាដេកណែត្រជើងឡើងលើដាក់ជើងឡើងលើយ៉ាងណាគេនិយាយចោលហ្នឹងទៅប៉ិនមិនយើងមិនបានយកពាក្យនឹងយកមកវែកញែកថាមូលហេតុអីអត់ប្រាប់ខ្ញុំបានហេតុអីបានតែដេកវិញបដេកជើងឡើងលើចាស់ដូចខ្ញុំដឹងរឿងកតិលោកនឹងច្រើនបានរៀនសូត្រមកជីវិតឆ្លងកាត់មកអអ្វីវានឹងកើតមានឡើងដោយមិនបានដឹងមុនណាដល់ពាក្យសាមញ្ញខាងគ្រូពេទ្យខាងអនាម័យខាងអីអីនោះណាខាងគ្រូពេទ្យហ្នឹងដល់ពីតកតងនឹងសុខភាពរបស់យើងនឹងឬក៏ជីវិតរស់នៅនឹងគេនិយាយថាការពារប្រសើរជាងព្យាបាលហើយនេះការពារប្រសើរជាងព្យាបាលមានន័យម៉េចការពារប្រសើរជាងព្យាបាលពេលដែលយើងមិនទាន់មានអីកើតមានឡើងយើងត្រូវតែប្រុងប្រយ័ត្នយើងត្រូវតែការពារដើរតាមផ្លូវយើងត្រូវមើលអញ្ចឹងផ្លូវដែលគេធ្វើឲ្យដើរអានឹងយើងដើរយើងមិនអាចទៅដើរអញ្ចើមខ្នល់ខុសពីបន្ទាត់ដែលគេគូឲ្យគិតថាអូមិនអីទេនិយាយឡានវាបើកដល់ឡានម៉ូតូវាបើកដល់ម៉ូតូហើយយើងដើរនេះវាមិនមែនមកបុកឲ្យយើងនេះមិនមែនអញ្ចឹងទេវាអាចវាមិនចង់មកបុកយើងទេប៉ុន្តែពេលមួយអញ្ចឹងទៅវាអាចភ្លាវចកោតជន់ដុំគ្រោះដុំថ្មកលាច់ដៃកលាច់ចង្កោតមកតើយើងម៉ាំងចេះរយអញ្ចឹងមកគេឲ្យប្រយ័ត្នការពារប្រសើរជាងព្យាបាល
វិញតែកាលណាបាក់ដៃបាក់ជើងហើយមិនមែនខាតតែយើងទេខាតក្រុមគ្រួសារទាំងមូលត្រូវធ្វើបាយធ្វើទឹកយកទៅឲ្យយើងនៅមន្ទីរពេទ្យដេកកំដរយើងចោលការចោលងារចោលផ្ទះសំបែងចោលកូនចោលចៅហ្នឹងសុទ្ធតែរឿងខាតទាំងអស់ហើយបើសិនជាយើងយកតែខួរក្បាលការពារយើងការពារតាមរយៈខួរក្បាលដែលយើងគិតទៅហេអញមិនត្រូវដើរលើផ្លូវទេចរាចរទៅមកទៅមកស្រួលមិនស្រួលតអញម៉ាំងមកបញ្ហានេះគិតតែប៉ុណ្្នឹងហើយបោះ2-3ជំហានចេញពីហ្នឹងមកវាសុខបាត់ហើយវាអញ្ចឹងហើយអូខេអញ្ចឹងយើងត្រឡប់មកវិញបញ្ហាជំងឺកម្ពុជាយើងខ្ញុំបានរៀបរាប់មកហើយវែកញែកគ្រប់ដំណាក់កាលទាំង4មកយើងរកឃើញមួយចំនួនធំហើយអ្វីដែលយើងយកមកនិយាយអ្វីដែលយើងយកមកប្រាប់នោះគឺយើងរកមធ្យោបាយដោះស្រាយឬក៏រកថ្នាំសង្កូវព្យាបាលនេះទាំងអស់គ្នានៅប្រទេសកម្ពុជាវាជារបស់យើងទាំងអស់គ្នាហើយខ្ញុំជាអ្នករកឃើញម្នាក់ឯងនោះវាមិនអាចសែងអីអ្នកជំងឺនឹងយកទៅពេទ្យម្នាក់ឯងកើតណាវាតោះតែយើងជាម្ចាស់ទាំងអស់គ្នាក្នុងក្រុមគ្រួសារទាំងមូលនឹងនាំគ្នាម្ដាយមួយជើងម្នាក់នេះសែងនេះសែងនោះនេះយូអីវ៉ាន់នេះនោះឲ្យគ្នាយកទៅប្រើប្រាស់នៅមន្ទីរព្យាបាលអញ្ចឹងមកស្រួលយល់ណាស់ត្រង់ហ្នឹងម្ដាយមួយជើងម្នាក់មកអ្នកណាធ្វើមានកម្លាំងកំហែងធ្វើបានប៉ុន្មានធ្វើប៉ុណ្ណឹងទៅអ្នកណាជួយឲ្យបានជួយនឹងទៅហើយយេដើម្បីតរតរជោគជ័យបញ្ចប់នៅជាបាលនឹងអាជំងឺនឹងអវិជ្ជាសាស្ត្រស្បើយខាងនឹងឯងហើយខ្ញុំចង់រំលឹកចឹងដែរខ្ញុំមើល Facebook យូរមកហើយនឹងប៉ុន្តែឥឡូវបាត់ខ្លះហើយបាត់អ្នកលេង Facebook ក្នុងឋានៈជាបណ្ឌិតក្តីជាអន្តិតក្តីអ្នកឡើងមកនឹងបំណោះដំណោះស្រាយមិនដឹងនៅឯណាទេយេអើវាយតែគេនិយាយមកនិយាយដើម្បីគេរកចំណេញខ្លួនគេហ្នឹងទៅតាមរយៈដែលគេលេង Facebook ខ្ញុំមិនដឹងថាគេបានចំណេញដោយប្រការណាទេតាមប្រភេទណាទេប៉ុន្តែសម្រាប់ខ្លួនខ្ញុំផ្ទាល់នឹងក្មួយសកលទេផងដែរហ្នឹងក៏គាត់ធ្លាប់លេង Facebook ច្រើនដែរគេតារមធ្យោបាយនឹកឃើញនេះនោះមកយកមកវិភាសាពីគ្រោះគ្នាតើយើងដោះស្រាយដល់របៀបណារបៀបណាខ្ញុំចង់និយាយថាបណ្ដាអ្នកបណ្ឌិតមិនបណ្ឌិតអីលេង Facebook ហ្នឹងឃើញថាបាត់ខ្លួនច្រើនហើយដែលបាត់ខ្លួនច្រើនហ្នឹងបណ្ដាមកពីគេរកឃើញគេរកឃើញអ្នកឯងឡើងមក Facebook មកនិយាយបង្ហាញហ្នឹងអ្នកឯងប្រាថ្នាអីមួយប្រាថ្នាប្រយោជន៍អីមួយហើយមិនមែនជាប្រយោជន៍រួមក្នុងការរមជ្ឈបាយរំដោះប្រទេសជាតិឬក៏ព្យាបាលជំងឺទេហ្នឹងណាឯអ្នកខ្លះហ្នឹងគឺឡើងមកចំតាត់គូដឹងដល់ពីស្រែកជេរយករមងណាជេរយករមងមិនថាដល់ស្រីទេខ្ញុំបើស្រីជេរខ្ញុំមិនសូវតូចចិត្តអាម៉ាទេព្រោះធ្វើម៉េចគ្នាជាស្ត្រីភេទកំឡុងទុនខ្សោយវាមានតែប៉ុណ្្នឹងឯងបានអាប្រុសក៏ជេរដែរណាមិនប្រមជេរធ្វើអីគេមិនកើតបានតែមាត់វាមិនហ៊ានណាណាទៅទាញត្បាល់ទាញរ៉េណាមកបុកឲ្យទៅធ្លីកកូតអស់ក៏មានដែរយើងឃើញទាំងអស់គ្នាមែនហ៎ខ្ញុំនិយាយបលឹះអីចេះចុះទេពិនិត្យមើលចុះវាអត់ត្រូវវាអត់ត្រូវដំណោះស្រាយមែននៅលើការជេរនឹងទេខ្ញុំចង់លើកយកមកនិយាយទាំងអស់គ្នាយើងឲ្យតម្លៃទៅលោកបណ្ឌិតកែមលីពីការតស៊ូពីការលះបង់របស់គាត់សម្រាប់អ្វីណែសង្គមក្នុងការព្យាបាលសង្គមយើងដោះស្រាយបញ្ហាប្រទេសយើងគាត់បានលះបង់ច្រើនណាស់ហើយមុននឹងគាត់ស្លាប់ទៅគាត់បានបន្សល់ទុកឲ្យយើងនៅពាក្យមួយម៉ាត់ណាគាត់និយាយថាជូតទឹកភ្នែកហើយដើរទៅមុខទៀតហើយបើយើងស្ដាប់តែពាក្យជូតទឹកមកឲ្យជូតទឹកភ្នែកហើយដើរទៅមុខទៀតយ៉ាយើងយល់ប៉ុណ្្នឹងទៅយើងមិនដឹងថាអានៃជំរឿនៃពាក្យនោះមានន័យយ៉ាងណាយើងអត់បានយកមកពិចារណាទេហើយដល់យើងមិនបានពិចារណារកឃើញឲ្យបានត្រឹមត្រូវយើងបានតែមកនិយាយហ្នឹងអត់មានធ្វើអីកើតអត់ឲ្យរកដំណោះស្រាយបានទេ
ឯងខ្ញុំខ្ញុំយល់ឃើញខុសគេភាសារបស់គាត់ខ្ញុំខ្ញុំឲ្យតម្លៃភាសារបស់ម៉ាត់របស់គាត់ហ្នឹងជ្រៅណាស់ខ្ញុំយល់ឃើញថានៅពេលដែលយើងមានបញ្ហាមានទេគាត់ដឹងថាយើងទាំងអស់គ្នាមានបញ្ហារាល់ពេលដែលយើងមានបញ្ហាការដាក់គូអង្គុយយំមិនមែនជាដំណោះស្រាយទេឬក៏ចំតិតគូជេរគេណាមិនមែនជាដំណោះស្រាយទេនេះគាត់និយមន័យនៃពាក្យដែលគាត់ប្រាំផ្ញើទុកឲ្យយើងហ្នឹងគឺមានន័យយ៉ាងបញ្ហាវានៅតែជាបញ្ហាបើស្អីយើងដាក់គូអង្គុយយំអង្គុយស្រែកលើកដៃសំពះទេវតាអីយ៉ាងមកមិនមែនជាដំណោះស្រាយទេជួទឹកភ្នែកឲ្យដើររមុខទៀតដើរទៅនឹងជួបដូចខ្ញុំដើររយៈកាលមួយឆ្នាំកន្លះមកខ្ញុំដើរទៅតែជួបណាត្រង់ហ្នឹងបានណាមើលចុះបណ្ដាអ្នកលេង Facebook ទាំងឡាយណាខុសខ្ញុំជាមនុស្សខុសគេមកខ្ញុំនៅតែសប្បាយខ្ញុំនៅតែសើចខ្ញុំនៅតែព្រួយបារម្ភដូចគេដូចឯងប៉ុន្តែខ្ញុំមានពេលសើចពេលសប្បាយរបស់ខ្ញុំដល់ខ្ញុំមានពន្លឺរបស់ខ្ញុំខ្ញុំរកឃើញពន្លឺហ្នឹងតែវាត្រង់ថាខ្ញុំមិនអាចដោះស្រាយតែម្នាក់ឯងបានទេដូចនិយាយពីដើមទីមកមកដោះស្រាយមិនកើតទេធ្ងន់ណាស់ខ្ញុំទូលមិនរួចទេពន្លឺខ្ញុំរកឃើញបានទៅជួបបានឲ្យអស់ហើយយកមកជម្រាបបងប្អូនកូនក្មួយបានមួយចំនួនទៅមិនបានទាំងអស់ទេព្រោះរឿងអស់នេះយើងយកមកសិក្សាមើលចោះវាខុសគ្នាអ្វីដែលយើងត្រូវដោះស្រាយក្នុងសង្គមជាតិរបស់យើងខ្មែរយើងបងប្អូនកូនក្មួយក្រោយៗនេះមានការយល់ដឹងថាផ្លូវដំណោះស្រាយមួយយ៉ាងគត់គឺធ្វើគណៈបកនយោបាយប៉ុន្តែមិនបានសិក្សាមើលថាតើយើងធ្វើគណៈបកនយោបាយពីត្រឹមណាមកនេះគណៈបកនយោបាយវាកើតមានឡើងតាំងពីឆ្នាំ93ដែលយើងចូលរបស់ឆ្នោតអ៊ុនតាក់ខ្ញុំរៀបរាប់អស់ហើយបងប្អូនបងប្អូនមកក៏ដឹងដែររបស់ឆ្នោតរួចហើយយើងមានបញ្ហាបញ្ហាហើយមកអាណត្តិទី2មានគណៈបកប្រមាណអាណត្តិទី3គណៈបកប្រមាណអាណត្តិទី4អាណត្តិទី5ហើយក្នុងមួយអាណត្តិមួយអាណត្តិ5ឆ្នាំនឹងគិតមើលមួយអាណត្តិ5ឆ្នាំបើសិនជាក្មេងម្នាក់ទៅរក់ម្នាក់វាកើតមកក្នុងពេលថ្ងៃបោះឆ្នោត5ឆ្នាំក្រោយមកចូលអាណត្តិទី2វាទៅរៀនសូត្រហើយវាទៅរៀនសូត្រ5ឆ្នាំរៀនសូត្រ10ឆ្នាំចូលដល់អាណត្តិដើមអាណត្តិទី4គេខ្លាយទៅយុវជនណាឃើញណាវាជាឆ្នាំអាចចន្លោះពេលនោះវែងឆ្ងាយណាមួយអាណត្តិ5ឆ្នាំ3អាណត្តិ15ឆ្នាំបូកនឹងគេកើតមក5 6ឆ្នាំចូលទៅរៀន20ឆ្នាំយុវជនបាត់ណាយុវជនបាត់បើសិននិយាយយុវជនបានរៀនសូត្រទទួលវិជ្ជាពីគ្រូមកទទួលចំណេះពីគ្រូមកតាមតែអវ័យទៅពិតថាហ្នឹងអូខេធ្វើទៅវាត្រូវហើយប៉ុន្តែក្នុងសង្គមបើយើងនិយាយនយោបាយអ្នកឈ្នះជាអ្នកចែងប្រវត្តិសាស្ត្រអ្នកឈ្នះជាអ្នករៀបចំប្រវត្តិសាស្ត្រមិនមែនអ្នកចាញ់ទេអ្នកឈ្នះគេសរសេរសភើប្រវត្តិសាស្ត្រគេរៀបចំប្រវត្តិសាស្ត្រតម្រូវតាមគេដែលគេបានអំណាចឧទាហរណ៍ដូចលោកហ៊ុនសែនគាត់និយាយពីគុណសម្បត្តិគាត់ថ្ងៃ7មករាអញ្ចឹងក៏ដែរនិយាយពីថ្ងៃ7មករានោះជាថ្ងៃអាក្រក់ទេជាថ្ងៃល្អជាថ្ងៃជីវិតថ្មីនៃពលរដ្ឋខ្មែរប៉ុន្តែសម្រាប់ខ្ញុំតែដឹងអូខេអា7មករាហ្នឹងវាមានមែនហើយវាឃើញមានហើយបានរំដោះខ្មែរឲ្យរស់រៀនមានជីវិតមែនក៏ប៉ុន្តែអា7មករាហ្នឹងដែរធ្វើឲ្យពូអា7មករាហ្នឹងហើយដែលវាសម្រាប់ខ្មែរអស់រាប់លានអ្នកការពិតវានៅចេះទៅវិញវាថងហ្នឹងហ្នឹងហាអញ្ចឹងរវាងខ្ញុំជន់ចាស់រវាងអ្នកមានអំណាចសពថ្ងៃប្រវត្តិសាស្ត្រនិងប្រវត្តិសាស្ត្របងប្អូនកូនខ្មែរកើតក្រោយបានន័យថា50 ឆចំកដាលយើងឆចំកដាលគួជឿខាងណាជឿខាងរដ្ឋាភិបាលសពថ្ងៃដែលគេគិតថា7មករាជាថ្ងៃដែលផ្ដល់អាយុជីវិតដល់ខ្មែរយើងគ្រប់គ្នានេះជាលើកទី2ឬមួយថ្ងៃ7មករាហ្នឹងឬមួយអ្វីដែលលោកតាម៉ក់ហឺននេះ
ដែលគាត់លើកឡើង7មករាវិញចេះអញ្ចឹងយើងគួរជឿណាអញ្ចឹងខ្ញុំគិតថាកុំជឿខ្ញុំប៉ុន្តែយើងយកអ្វីដែលវាកើតមានឡើងរបស់7មករាពីថ្ងៃនោះមកដល់ថ្ងៃនេះគេបានធ្វើអីខ្លះ7មករាហ្នឹងត្រឹមត្រូវតាមអ្វីដែលបងប្អូនកូនមួយចង់បានទេគេធ្វើត្រឹមត្រូវក្នុងឋានៈយើងជាមនុស្សទេមនុស្សត្រូវរស់នៅត្រូវមានអីខ្លះសិទ្ធិសេរីភាពក្នុងការនិយាយស្ដីដេកដើរឆោងអង្គុយហោះហើរវត្តអីបើអានោះមនុស្សសួរថាយើងបានទទួលល្អហ្នឹងទេក្រោមការគ្រប់គ្រងរបស់រដ្ឋាភិបាលដែលចេញមកពី7មករាអាហ្នឹងយើងយកអាហ្នឹងយកភាសាបើយើងឃើញថាលោកតាម៉ក់ហឺនគាត់មានភាសាដូចត្រូវបញ្ហាហោហែមកយើងមើលអាព្រឹត្តិការណ៍ដែលគេអនុវត្តមកលើយើងសពថ្ងៃនេះហាក់ដូចជាដូចគាត់និយាយចឹងមែនគេមិនចាប់យើងមកបាញ់ផងចងយើងយករវៃចោលដូចសម័យខ្មែរក្រហមចឹងមែនក៏ប៉ុន្តែគេមានយុទ្ធសាស្ត្រល្បិចក្នុងការកម្ចាត់យើងបំបត្តិយើងពីទឹកដីជាមរតករបស់យើងនឹងដោយប្រការផ្សេងដល់វាមានការបើកឡានបុកគ្នាងាប់តាមផ្លូវគេមិនខ្វាយមិនខ្វល់គេមិនរមមិនជួបបាយកែកុនឲ្យបានល្អជៀសវាងពីអាការគ្រោះថ្នាក់ស្លាប់ដោយសារចរាចរណ៍អញ្ចឹងទៅគេថាគេធ្វើដែរប៉ុន្តែអាគេថាឲ្យគេធ្វើកាន់តែច្រាក់ធំឡើងចូលឆ្នាំហ្នឹងបាទចូលឆ្នាំនេះគ្រាន់តែស្ថិតិនៃការស្លាប់វាខុសគ្នាពីឆ្នាំទៅដែលគេមិនទាន់បានយកចិត្តទុកដាក់នឹងធ្វើការថែរក្សាការពារវាកាន់តែធ្ងន់ឡើងបើយើងនិយាយពីសំរាមណាឧទាហរណ៍រឿងតូចមួយរឿងសំរាមគេរៀបចំគម្រោងថ្មីណាផែនការថ្មីយ៉ាងមកអាពីដើមសំរាមនៅដីទេលើស្មៅអាឡូកត្រឹមជង្គង់ហ្នឹងទាំងគេទាំងយើងគ្មានណាមួយហើយចង់រស់នៅឲ្យបែកឆ្ងាយពីប្រពន្ធពីកូនពីម៉ែពីឪទេណោះណាដូចណាទេនេះពួកមនុស្សសេចក្ដីណារវាងឪពុកម្ដាយនិងកូនកូននិងឪពុកម្ដាយបងនិងបងប្អូននិងបងប្ដីនិងប្រពន្ធពុកម្ដាយកូនចៅឲ្យយើងនិយាយគ្មានណាគេចង់បែកទេទោះបីនៅជុំគ្នាស៊ីអំបិលស៊ីប្រហុកក៏ចង់តែរស់នៅជុំគ្នាដែរប៉ុន្តែរដ្ឋាភិបាលគេនិយាយថាអាតនៅបរទេសទៅធ្វើខ្ញុំគេនៅបរទេសល្អតានេះមានសមត្ថភាពផ្ញើលុយផ្ញើកាក់ជួយម៉ែឪជួយបងប្អូនណាមែនទេវាទៅចេះវិញបច្ច្រាស់គ្នាបើស្នេហ៍គេឲ្យពេលយើងសួរវិញសួរថាចុះឥឡូវលោកយល់មិនដែរក្នុងអារម្មណ៍របស់លោកដែលលោកមានប្រសាសន៍អញ្ចឹងបើសិនជាប្រពន្ធលោកប្តីអ្នកស្រីកូនចៅអ្នកស្រីកូនចៅអស់លោកបែកពីកូនបែកពីអស់លោកលោកស្រីទៅអារម្មណ៍មិនដែរចង់បែកគ្នាអញ្ចឹងដែរគេឆ្លើយបើត្រូវបែកដែរអូខេត្រឹមត្រូវបើត្រូវបើត្រូវបែកដែរប៉ុន្តែបែកក្នុងករណីអីករណីទៅធ្វើខ្ញុំគេឬករណីទៅរកស៊ីឧទាហរណ៍ដូចខ្ញុំអញ្ចឹងខ្ញុំទៅបែកទីវិយាខ្ញុំញឹកញាប់ហ៎បែកទៅ4 10ថ្ងៃទៅឯនេះទាំងនោះអញ្ចឹងទៅប៉ុន្តែទៅណាមកណាជីយន្តហោះអៀងហើយដេកអូតែលអញ្ចឹងមកនេះហើយយើងឡប់មកវិញមកទៅធ្វើការអីមួយអញ្ចឹងទៅអានោះវាជារឿងធម្មតាប៉ុន្តែអាបែកទៅធ្វើខ្ញុំគេនេះហើយរឿងថ្មីថ្មីយើងឃើញនៅភូមិណាដែលថៃបាញ់ស្លាប់ដែលថៃបាញ់ស្លាប់នៅព្រំដែនដោយករណីអីណាទៅលួចកាត់ឈើគេណាបែកអញ្ចឹងត្រឹមត្រូវដែរហើយសួរថាអ្នកដែលទៅស្លាប់ហ្នឹងហេតុអីមិនមែនមិនដឹងទេទៅនឹងឆ្លងដែនខុសច្បាប់មនុស្សដឹងទៅលួចកាត់ឈើគេមនុស្សដឹងបើគេដឹងគេចាប់គេចងគេវាយគេទាត់គេធាក់គេបាញ់សម្រាប់មនុស្សមិនដឹងទេប៉ុន្តែជំរុញចិត្តត្រូវតែធ្វើព្រោះអាមនុស្សសេចក្ដីតនាកតបកិច្ចភារកិច្ចរបស់ខ្លួនហ្នឹងមានប្រពន្ធមានកូនត្រូវការរកបាយរកទឹករកម្ហូបអាហារតាមសង្កូវហ
ហើយរដ្ឋាភិបាលមិនបានរៀបចំបើកផ្លូវឲ្យគ្នាមួយក្នុងការធ្វើអភិវឌ្ឍហ្នឹងរកការងារឲ្យគ្នាបានធ្វើល្មមគ្នាចំណាយពេលមួយថ្ងៃហ្នឹងអាចរស់បានមួយថ្ងៃឬពីរថ្ងៃអញ្ចឹងដល់វាអត់មានបើយើងចោទថាគេមិនធ្វើគេមិនអភិវឌ្ឍគេថាគេអភិវឌ្ឍដែរដូចអាសុកទូលក៏ថាដែរប្រជុំប្រហែលថ្ងៃមុននេះវានិយាយថាគេធ្វើរាល់ថ្ងៃពីដើមមកមានអីអាឡូវនោះមានដល់43ជាន់ណាហើយសួរ43ជាន់នោះសម្រាប់ដាក់ម៉ែវាឬសម្រាប់ដាក់កូនខ្មែរអា43ជាន់របស់ខ្មែរឬរបស់ម៉ែវាហ្នឹងលេងដល់ទៅចឹងមកបានវាដឹងខ្លួនហើយវាសពបណ្ឌិតនេះនេះវាចឹងអញ្ចឹងបានថាយើងត្រូវគិតឲ្យខ្លីមួយមនុស្សខួរក្បាលមកតឡោកដូចគ្នាគាត់មានបណ្ឌិតមិនបណ្ឌិតអីវាអស្ចារ្យអស្ចារ្យទេនិយាយថាហាស្ដីមកឲ្យចំត្រូវទៅតាមសកម្មភាពរបស់កើតមានឡើងពួកអាបណ្ឌិតហ្នឹងក៏កើតពីមនុស្សនេះអាមិនបណ្ឌិតក៏កើតមកពីមនុស្សដូចតែគ្នាហ្នឹងអាស្ដាច់ផែនដីក៏កើតមកតែពីមនុស្សមានអាណាមួយធ្លាក់ពីលើមេឃមកអេតានិយាយទៅវាចូលដល់អាហឹង្សាចូលដល់អាដូចវាទៅតឹងទឹះពេកណាបងប្អូនកងមួយវាទៅតឹងងាងមកអញ្ចឹងវាអត់លំបាកត្រង់ហ្នឹងដល់តែគេនិយាយមិនឈ្នះយើងពីថាអាតាឯងគ្រាន់បើមិនចេញមកបកកើគណៈបកទៅមើអាតាប្រហើនហើយគ្រាន់បើមិនចូលមកស្រុកខ្មែរមកហ្នឹងយកអាពាកផ្ចាញ់ផ្សាយយកមកចង់ឈ្នះចង់ចាញ់ជាមួយតាមកហើនណាឥឡូវឧទាហរណ៍ថាបើមកហើនចូលស្រុកខ្មែរមិនមកធ្វើអីមកហើនហោបើមកហើនចង់ចេញធ្វើគណៈបកនយោបាយវាយ៉ាងម៉េចហើយបើនិយាយអញ្ចឹងមានដឹងតាមកហើនបានប្រកាសរួចមកហើនខ្ពើមនយោបាយហ្នឹងវាគ្មានកលាធ្វើនយោបាយណាហើយទៅយកអំណាចផ្លាស់ប្ដូរសង្គមបានទេនិយាយហើយនិយាយទៀតវាគ្មានក្បួនងាប់5តតធ្វើបានដែរមកហើនប្រកាសជាសាធារណៈហើយមកហើនចូលធ្វើនយោបាយ5ឆ្នាំដែរបាច់ធ្វើយូរពេកមនុស្សម្នាក់ហ្នឹងគេមានផែនការរបស់គេឥឡូវយើងមើលខ្ញុំចង់និយាយថាលងងៀកនេះចាំទុកឲ្យនិយាយអាសម្រាមនៅក្រោយសាលាយុគន្ធរឬក៏នៅអីណែស្អីក៏បង្កក់ហ្នឹងថងណាណែដែលមានយុវជន3 4នាក់ទេចាប់ផ្ដើមមានកំណត់មួយទៅស្រង់សម្រាមនឹងចេញពីអូពីបលាយហ្នឹងណានេះដោយអត់មានអ្នកណាមួយចាត់តាំងបញ្ជាឬបានផលអីសម្រាប់គាត់ទេប៉ុន្តែគាត់ទើសពេកហ៎មុននឹងធ្វើទៅយកសម្រាមគ្រឿងសំអុយគាត់ធ្វើបានជោគជ័យយើងសិក្សាមើលដល់គាត់ធ្វើបានជោគជ័យមិនទៅបានតែគាត់ធ្វើបានជោគជ័យមុននឹងគាត់ចោះទៅធ្វើគាត់ទៅសិក្សាហើយគាត់រៀបចំផែនការធ្វើមិនឲ្យបានជោគជ័យយកសម្រាមចេញអស់ពីដីហ្នឹងព្រោះវាអាក្រក់ណាស់ប្រទេសអភិវឌ្ឍផ្ទះស្កឹមស្កៃហើយបាបាឡាយលូអីណែទឹកសំអុយសម្រាមកោជើងដូចខ្មោចងាប់មិនដែលហោហើមស្ពីងនៅក្នុងហ្នឹងហ្នឹងក្រោយយុគន្ធរហ្នឹងចិត្តអា43ជាន់របស់អាសុកទូចកថាណាយើងនិយាយអា43ជាន់វាល្អហើយ43ជាន់ហ្នឹងយើងឲ្យល្អអាចប៉ិនដាក់ផ្នែកមកក្រោមមើលក្រោមមកវិញមើលតាមបលាយអោយសតអាសម្រាមទឹកឯឡើងខ្មៅខួរទាំងដែរដូចអីដោយខួនណែទឹកខ្មៅដោយខួនណែវាប្រើពាក្យអញ្ចឹងខួនណែខួត្រីណែវាខាប់អញ្ចឹងខុសពីខួមកហើនខួមកហើនថ្លាល្អណាស់បានពួកវាហើយបើយើងនៅតែយកពេលវេលាចងេងចងាំងទាស់តែងជាមួយវាអត់ប្រយោជន៍ទេបើតោះតែយើងរកឃើញអស់ហើយរៀបចំផែនការហើយនាំអ្នកធ្វើហើយយកអមថាដោយអាសុកទូចអញ្ចឹងណាឬអាសុកអេសានអាហ្នឹងបងប្អូនវាមេពូវាមេខ្លៅវាខាងប្រពន្ធខាងកូនអញ្ចឹងដល់ព្រោះឡាស់ស្នេហ៍មានសុកដូចគ្នាកាលណាយើងយកបានមកដោយអាសុកទូចអញ្ចឹងឲ្យវានៅយាមអា43ជាន់ហើយអាសុកអេសានឲ្យវាមកកាត់តកួនក្នុងបឹងតកកនៅកូរ៉េខាងត្បូងហើយចាំមើលថាម៉េចហើយមិនទៅទេហ្មងហើយមិនទៅទេមក
tâu hãy cho tâu tục bà này nắng ảnh mưa ơi nè mình chẳng ạ nhà sọ ấy xa anh ta hỏi đạp này anh tung hay à bọn đất kêu chú mình à bích xóa môi chứ à mũi nó đầy bẹt băng cọm toàn chen món đấy tạm biệt ngay cái bọc tròn ngọt mà xó ta tròn cầm tròn pìa ok tăng này xoay thì lụ ống mấy khám ai cao xong kê tại chuộc nên chẳng vì bị ná xua mất trâu mỏng trên ni sàn lúc ông mấy khám ai cao xong chê tại chuộc nên chẳng vì bạc khá nó khám mũi lưng ca dụt đăng ca dụt đăng xa máy ông mũi chẳng này khám mũi và tế miền sọc xoắn thì phép miền khó chỉ rừng một xế nhá nè có bọn này khám ai dưỡng miền tùm nọ tọc ní bị rừng sạch xa nà ổ tiêu là khám ai dưỡng bị đám cao đăng cái đây mới dưỡng miền sạch xa nà bà bụt khám ai để căn sạch xa nà bà bụt nóng cứ tha khăn xoắn bá nâng khám ai một chùm nôn tối để cho căn sạch xa nà dì xú á khám ai mà chậm luôn thom mong có khăn tâu nẹ đỏ tế để kì căn xa xa ná khóc bị luôn về chậm chân khám ai dưỡng mình à cầm nít mối kết tha bà kia mà quam trò luôn khăn nông sạc cam mà phíp ấy cả đôi cho sạc cam mà phíp trâu là o à có mình là o ai kia mà quam trò luôn nó bẹp bòi mùa đã off bị đai bị chương mà kể thao thập ao kì mà quan tro khuôn mỏ đam bể khuôn bàn khai chìa mà nu ở cha khuôn chìa mà nu khăm ai dưng ao đầm lầy đâu chết tiếc nó khăm mũi nè na pan phắc xá nó kì ao đầm lầy khăm ai ao đầm lầy bồ ro na để miên bà buôn bay bún nó kì ao đầm lầy cầm lo na để đã đít biết thật đít sao máy trong cái prao biết đít nè đại đào trong sậy tẹt tòng sậy nhảy sậy rót tam tràn tờ rùm rùa chỉ mũi khnì đồ sậy được khảo slip anh nắng kì ao bỏ rót nắng bạc cả là bay famous biết tao chăng á chăng à tầm nọ khnì biết tẹt tòng anh nắng đài đôi nhom chăng không ai nhom sập ngay cao trong thôi này vô bái trong bên sệt treo đầm mùi đi thôi này vô bái chỉ mũi cái nắp bạc sập thua chết nè trong miền sạt treo là môi đi cứ sạt treo cu bạc để dương thôi là vô bãi phải chăng thì mùi đó là lâu nít trong tranh thì cái nắp bàn vô bãi trong miền sạt treo đỏ pì nè thôi là vô bãi kia phải chăng là nhóm đòi nhóm bàn bằng hang bạc con không môi pì nè thôi là vô bãi kia thua ở treo hay dương này dây bạc nó cứ muốn đừng dương này dây bạc chia xa chân nã nó dương bàn prau bên với lia hơi tao prau kê tham ăn trâu tên đi mua đi pi đi bay đi buôn đi prau ăn trâu thế dương cầm thớt bài chân tỏ thì dương cua prau đâu nghe nè bộ bên với lia vào rồng chạm dương thế nghe dương thì dây hơi ở đầu ruột trong sầm lại chân ăn ở cà thế ok đào chân mong bộ kỳ thứ chỉ sự thích bỏ kỳ dương ao sự thích khi nhảy thứ đó cho nhom lia tao á nhớ máu chủng ngư bên nội chủng ngư đọc ra toàn tranh này chẳng đa là trọt tít dùng tam từ xưa đây rồi bỏ lộ bằng đất cam lấy quật bằng sọ tóc áo ấy chu tức này hay đa là tít chu tức này rừng nhóm mấy miền này chẳng trong chư trong chắp trong tô chất để trong chùm này trăm năm chùm mỗi này thôi này vô bái nơi bây giờ dương khơi khó khơi trâu hai dương đi rõ bình vô bạp kê áo kì chui vô cầm nít dương nó tâu cài con khẽ nhập an tỏa xá kì ạp sạp dự khi mình pro khi phải chăng những tô chất á nha bởi tô chất mà nút tô chất cứ thao bị xả hao dùng khôn ai chăng đâu nè cả đồng bơ hăng xa đâu nè kháng cứ thao và mình ai tra hăng xa cả đấy tô chất nó còn dùng sai bánh đá còn đặc cụm cùi bữa cái tô chất dùng sai đặc cụm cùi lượt này bòn tê và đá đối bòn bòn không ai như được vô đây vô lý nữa nâng chơi rương to trò bọc quạt à quạt sẽ dùng chân đó ao con ao cháu lượt này nghe bọn làng lư
ពឹងសម្ដេចដេកជូពឹងទេវតាណាណីទៅមិនមែនជាដំណោះស្រាយទេគាត់បន់គាត់ស្នើសុំទៅលោកហ៊ុនសែនហ្នឹងចាំត្រូវព្រោះវាជាប្រមុខរដ្ឋនាយករដ្ឋមន្ត្រីគ្រប់គ្រងប្រទេសជាតិប៉ុន្តែយើងមានបានសិក្សាពីនាយមកណាទី7មករាពី17មេសាហោហែមកបានន័យថាអាភាសាគេដឹកនាំយើងគេអភិវឌ្ឍហ្នឹងឲ្យយើងណាហើយក៏ប៉ុន្តែយើងមើលមកការអភិវឌ្ឍការគេជួយយើងបានប្រមាណមកហើយកាន់តែធ្ងន់ទៅពីដើមមានដីមកដុំមានផ្ទះមកខ្នងតូចធំយ៉ាងនោះគេមកឈូសមកយកអស់ហ្នឹងបាននេះទង្វើវាខុសនឹងអ្វីដែលគេបាននិយាយជាមួយយើងឃើញទេយ៉ាងណាមិញដូចដំណោះស្រាយរាល់ថ្ងៃបញ្ហាដែលបកកើតមានឡើងបច្ចុប្បន្នមើលចោះទង្វើដែលគេធ្វើខ្ញុំនិយាយហ៊ុនសែនហ្មងដឹកនាំគឺថាដើមមកគាត់ចំណាយពេលច្រើនណាស់ក្នុងរយៈកាល2ឆ្នាំនេះគាត់ជួបគាត់ដើរទៅជួបកម្មកររោងចក្រលួសពេលតិចណាស់នេះទោះបីគាត់ដើរលុយផុកគាត់មកហាងពីភាពទៅបាយទឹកបាយស្រូបជាមួយនឹងកម្មករលោកតាំងរៀង5គាត់ទៅរត់លំអរត់ស៊ីក្លូនៅកណ្ដាលទីក្រុងភ្នំពេញអញ្ចឹងយើងសួរវិញសួរថាដើម្បីអីអាហ្នឹងអានេះជាការដោះស្រាយបញ្ហាឬមួយយ៉ាងម៉េចក្នុងកាលៈទេសៈនេះដែលគាត់ចំណាយពេលធ្វើអញ្ចឹងណាបញ្ហាដែលប្រជាពលរដ្ឋប្រឈមមុខសពថ្ងៃគឺការមិនមានការងារធ្វើការដែលមានដីមកដុំម្នាក់មកគួសារអញ្ចឹងមកនាំគ្នាដុតដៃដុតជើងប្តីប្រពន្ធបង្កបង្កើតភោគផលដើម្បីចិញ្ចឹមជីវិតមានខោអាវសម្លៀកបំពាក់ចំណីអាហារឆ្នាំសង្កូវសពបែបយ៉ាងសុំតែប៉ុណ្្នឹងទេដល់បានផលិតផលមកក្នុងនាមយើងជាអ្នកដឹកនាំអត់មានរកទីផ្សារលក់ឲ្យគ្នាប៉ុន្តែនិយាយគ្នាអ្នកអញបើកនៃធនាគារស្អីអានេះស្អីហេរ៉ាញ់វត្ថុមិនគេហៅស្អីនោះស្អីមីក្រូហ្វៃណែនណាអូបងប្អូនណាចង់ធ្វើស្រែធ្វើចំការនេះបង្កើនភោគផលដើម្បីយកលក់ដូរចិញ្ចឹមជីវិតអូខេមកខ្ចីលុយខ្ញុំណោះយកដីមកដាក់យកផ្ទះមកដាក់មកយកលុយយកទៅរត់តាមជនរស់ស៊ីទៅអូយកលុយទៅទិញជីខ្ញុំមានរោងចក្រជីអូមកទិញពូជយកខ្ញុំមានរោងចក្រពូជធ្វើអត់ធ្វើណែមានពូជអោមកទិញឆ្នាំសង្កូវសម្រាប់ព្យាបាលខ្ញុំមានឆ្នាំសម្រាប់សម្លាប់សត្វអត់អីមកហើយគ្នាជឿរត់បានគ្នាចង់បានយកដីប្រចាំទៅទៅទិញរបស់មកធ្វើដល់ឲ្យបានផលមកអត់ទីផ្សារណាអាបំណុលទៅពធនីគេដល់ថ្ងៃត្រូវរត់លុយបង់ឲ្យគេបានលុយវិញណាអត់លុយបង់គេមកយកអោផ្ទះអោសបែងយកទៅហើយនេះអញ្ចឹងបានគេសម្លាប់មនុស្សដោយរបៀបហ្នឹងនេះគេហៅថាសង្គ្រាមសង្គ្រាមតជាសង្គ្រាមតជាយើងនិយាយអញ្ចឹងចុះហើយបើពាក្យសាមញ្ញនិយាយឲ្យស្រីឲ្យងាយយល់រដ្ឋាភិបាលនិងអ្នកមានអំណាចសពថ្ងៃគេនិយាយថាអាកខ្ចងយកឈាមអ្នកខ្ញុំនិយាយអញ្ចឹងសពថ្ងៃរដ្ឋាភិបាលលោកហ៊ុនសែននោះណាអនុវត្តទៅលើប្រជាពលរដ្ឋដូចយើងទៅអាកខ្ចងយកឈាមបងប្អូនចាប់ខ្ចង4 5យកមកអាកមកមានឈាមឲ្យបងប្អូនវាអញ្ចឹងហើយថាអត់កើតទេយើងត្រូវតែនាំគ្នាយល់យមិញនេះខ្ញុំលើកឡើងពីអ្នកបណ្ឌិតមិនបណ្ឌិតដែលនិយម Facebook ជួនកាលមួយថ្ងៃពីរឃ្លីប3ឃ្លីបហ្នឹងយូរយូរឥឡូវចក់គេដឹងក្បួនគេដឹងកយ៉ៅអស់គេដឹងក្បួនគេដឹងកយ៉ៅចេញមុខចេញមាត់មានមនុស្សចោមរោមអាអ្នកធ្វើនយោបាយអូយកអាហ្នឹងមកដាក់ក្បែរយើងមកព្រោះមានគ្នាមនុស្សម្នាហ្នឹងគ្រប់ត្រវាច្រើនណាអូខេបានដើរទៅចិត្តទៅវារំភើបដល់យូរយូរទៅគេដឹងថាវាមិនខ្មោចយេរត់ចេញពីបណ្ដាញ Facebook ទៅអញ្ចឹងហើយហ៎អាខ្លះរอពាករอសម្ដីរอអីនិយាយលែងបានណាដឹងតែពីគូសរូបគេឡើងឈរលើក្បាលគេហ្មងដល់នឹងអាមួយនៅអូស្ត្រាលីអានឹងមុនគេបង្អស់ហ่ะរឿង Facebook ចេញមកដឹងទៅជីមរាយគេមកគ្មានអាណាដល់វាទេវាចេះទាំងអស់ហ្មងដឹងអស់នេះអញ្ចឹងដល់ឥឡូវវារកពាក្យអីនិយាយឡើងបានវាដឹងតែយករូបគេមក
ឲ្យតាណាចេញមកធ្វើអីមួយឃើញថាត្រឹមត្រូវក្នុងការរមត្រួតបាយដោះស្រាយពីបញ្ហាវាយករូបគេមកវាដាក់រូបវាជន់ពីលើក្បាលគេទៅអាហ្នឹងមកផ្នែកតែមកផ្នែកខ្លះទៀតរកអីនិយាយមួយគេមិនបានទេតតាំងគេមិនបានគេដាក់ញាញ់ញាញ់រុញដល់អញ្ចឹងទៅរកអីឆ្លើយមិនបានណាអូខេយករូបគេទៅពាក់ផ្កាយឲ្យហើយផ្កាយហ្នឹងវាមិនដាក់លើស្មាទេវាដាក់ដល់ថ្ងាសហ្មងឃើញទេយើងសិក្សាអាហ្នឹងអស់ហ្នឹងមើលឃើញថាសតពួកអាចោលមកទៀតអាអស់នេះពួកអាអស់អញ្ចឹងណាសតអាពួកអាមានល្បិចនេះល្បិចរកប្រយោជន៍ដល់វាទៅដែងរួចគេដឹងគេយោគេដឹងអាដែងណាក្បួនវាអស់ទៅណាបងប្អូនបើកមើល Facebook អ្នកខ្លះគេខ្ជិលនិយាយខ្ជិលអីគេសរសេរអសមកមកគេសរសេរណាហានមើលអានថាសង្គមខ្មែរហើយបើនៅតែបែបហ្នឹងអត់ទេអញ្ចឹងបងប្អូនកូនក្មួយចៅប្រុសស្រីក្រោយនេះនាំគ្នារៀនគិតពិចារណាអ្វីដែលខ្ញុំនិយាយរយៈការកន្លងមកខ្ញុំក៏មិនបង្ខំឲ្យជឿខ្ញុំ 100% ដែរទទួលយកទុកទៅហើយស្ដាប់មកខាងទៀតយកមកមើលស្ថានភាពបច្ចុប្បន្ននេះតើយើងមើលអាស្ថានភាពបច្ចុប្បន្ននេះយើងអាចឆឹងឆ្លែងបានណាខ្ញុំនិយាយទៅនោះវាខុសក្នុងន័យអីមួយឬក៏អ្នកធ្វើសពថ្ងៃនឹងនិយាយបង្រៀនបងប្អូនបងប្អូនកូនក្មួយនឹងខុសក្នុងបំណងអីមួយគិតតែប៉ុណ្្នឹងទៅបានណាអាចរកឃើញវាអញ្ចឹងហើយអូខេនេះប៉ុណ្្នឹងចុះយើងមានវែងឆ្ងាយទៀតល្ងាចនេះម៉ោង5ទៅម៉ោង7នេះខ្ញុំនឹងបន្តភីណាភាគទី4របស់ខ្ញុំមកចប់ហើយក្នុងសង្គមខ្មែរយើងដែលវាតកតងនឹងព្រឹត្តិការណ៍ដែលបកើតមានឡើងយើងមកដល់ថ្ងៃ7មករាហើយយើងមកដល់ថ្ងៃ23ដុល្លារដែលបានបោះឆ្នោតរួចហើយដែលមានព្រឹត្តិការណ៍អីផ្សេងផ្សេងកើតមកហោហែរហូតឲ្យយើងប្រឈមមុខសពថ្ងៃហ្នឹងហើយបានយើងនិយាយគ្នាងាកនេះពីមធ្យោបាយដោះស្រាយយើងរកឃើញមធ្យោបាយក្នុងការដោះស្រាយប៉ុន្តែអាយុធវិធីនៃការដោះស្រាយណាឧទាហរណ៍ថាយើងមានលុយទៅទិញឡានយកបើកហើយឡាននោះ dealer បានឯកឡែងនៃគេលក់ឡានគេហៅ dealer អូខេតើយើងទៅធ្វើម៉េចឲ្យបានឡាននឹងយកមកយើងមានលុយហើយធ្វើម៉េចឲ្យបានឡាននឹងយកបើកជីងគេយើងត្រូវសិក្សាថាអូខេមុនរទិញឡានយើងទៅរៀនពីចំណេះវិជ្ជានៃការបើកបរឡានសិនរៀនចំណេះវិជ្ជាគឺអាចច្បាប់ចរាចរណ៍ហ្នឹងឯងណាយើងយកគ្នាមកវែកញែករឿងនេះរឿងសង្គមយើងនេះល្ងាចនេះតាមរយៈខ្ញុំមកហើយបាទពីម៉ោង5ទៅម៉ោង7យើងនឹងជួបគ្នាបាទសូមអរគុណសូមជម្រាបលាសុខសប្បាយអស់គ្នាបាទអរគុណ